នេះបងប្អូនបាទការប្រកួតបាទគូសងសឹកបាទរវាងវីស្រីស្រស់ត្រូវប៉ះជាមួយនឹងលីនស្រីម៉ៅអូបាទគូនេះអែមបងប្អូនអើយបាទល្អមែនតែនបាទសម្រាប់កីឡាការនេះយើងបាទតម្រង់នៃការឈរវាយល្អណាស់បាទសេអាចៃរំលែកបាទលើកស្ទួយវិស័យកីឡាជាពិសេសគ្រប់គ្រងដល់កីឡាការនេះគុណខ្មែររបស់យើងបងប្អូនបាទវីស្រីស្រស់បាយល្អមែនតើបាទសម្រាប់ការប្រកួតរបស់គាត់បាទមិនធ្វើឲ្យបាទលីនស្រីម៉ៅនឹងសងសឹកបានសម្រាប់ទេបាទជាពិសេសនឹងវីស្រីស្រស់ទូលឲ្យបាទលីនស្រីម៉ៅបាយផងដែរអូយបាទជក់ចិត្តបាទសម្រាប់ការប្រកួតនេះល្អណាស់បាទអញ្ចឹងកីឡាការនេះយើងគឺខ្សត់ខ្សោយមែនតើបាទសម្រាប់កីឡាការនេះគុណខ្មែររបស់យើងបាទប៉ុន្តែបាទមួយមួយគឺខ្លំពេញពេញបងប្អូនដូចខ្ញុំស្រឡាញ់តម្រងនៃការឈរវាយសម្រាប់កីឡាការនេះវីស័យស្រស់ណាបាទល្អបាទតម្រងនៃការឈរវាយរបស់គាត់គឺអែមបាទហើយលីនស្រីម៉ៅក៏ល្អដែរតែគាត់ថាចំពោះនៃការឈររបស់គាត់វាទៀងតិចឯងប៉ុណ្ណឹងតែសូមសរសើរមែនតើអញ្ចឹងណាក៏អរគុណសម្រាប់ការលះបង់សម្រាប់ដើម្បីគុណខ្មែរបាទអញ្ចឹងបងប្អូនយើងក៏ជួយជុចសាមអ្នកមួយទៅបាទលើកស្ទួយដល់វិស័យកីឡាបណ្ដាលគុណខ្មែររបស់យើង
Amen.